វ៉ៃសើរលូតឆាត់ឈីម៉ូតូហ្មងបាទដោយសារឡានគឺថាមិនអាចទៅតាន់ទេកន្លែងកម្មវិធីហើយគេឲ្យទៅម៉ោង5កន្លះបាទឥឡូវខកទៀតហើយ15នាទីហើយហ្នឹងហើយលោកអបរិទ្ធអបគ្នាជាពិសេសសម្រាប់បងប្អូនជឿអ្នកនៅទីខេត្តនេះសៀមរាបបាទជួបគ្នានៅកុងតឺន័រហ្នឹងហើយកុងតឺន័រទៅស្អីគេទៅនេះបុកបុកវិលបុកវិលបាទចូលនៅបុកវិលទៅជុំនេះតែម្ដងបាទគឺថាជាប់ក្នុងមុខធរទីទីនេះម្ដងពីសប្បាយរីករាយទាំងអស់គ្នាជាមួយនឹងកម្មវិធីលេងហ្គេមក៏ដូចជាច្រៀងរាំលេងជាមួយវត្តមានរបស់សិល្បៈកររបស់យើងមានជាសិកាមានបងស្រីខាត់ស្គីននៅណាហេងបងបាត់ណាបងហេងហេងខ្ញុំឲ្យឡានគាត់ជិះមកតាមក្រោយគាត់ជិះប្រហែលជាមកដល់ស្គូនអីទេដឹងនេះតោះសៀមមួយសៀមមួយដើម្បីបងប្អូនរបស់យើងបានទៅលេងកំសាន្តនៅនេះផងបាទនៅកុងតឺន័របបវីលហងបាទតាមបាត់ឆ្វេងដល់ហើយវាយម៉ូតូហីបាទដល់សាស្ទៀងបាទដល់ហើយសួស្តីបាទបាទពេញពាក់លឿងណាថោះថតដែរតោះមកលឿនតិចមកថតមួយអាយឡាណានេះថតអត់ថតថត1 2 3 1 2 3អូខេអរគុណណាបាទបាទវាអូយសួស្តីនេះធ្វើជាមិនហ្នឹងបងប្អូនមែនហ៎ខតអីទៀតម្ដងអាខ្ញុំវិញហ្នឹងអាខ្ញុំពុកមួយទឹកទៅខ្លួនអញ្ចឹងហ៎អូខេចោមសួរហ៎អីគេអីគេមានអីអូខេប្រយ័ត្នគេខ្ចោចោបាយប្រាក់លឿងប្រាក់លឿងអឺលឿងខ្មៅខ្ញុំមានប្រាក់ណាយបើសាប់បោះលុនអាយអូនហ្នឹងឯងបោះលឿងលេខ្មៅទឹកមាសទឹកមាសលេខ្មៅអូខ្មៅទឹកមាសអឺខ្ញុំយកខ្មៅទឹកមាសមកស្គូដែរតែខ្ញុំដូរពីរឈុតទៅពាក់មកពាក់មកអីឡើយអីទេតាមទៅដល់ផ្លាស់ដូរក៏បានដែរអឺនៅសៀមរាបគេអត់ឆក់ទេរាធីពូម៉ាក់ Hello Lonely Look Hello Siva how you yeah you want come in សៀមរាប Siva now I seen a song in the សៀមរាបអីទៅឡោអង់គ្លេសឡាលីអី I seen a song at សៀមរាប at container Bob Weir yeah right Hello លៀងកូនញ៉ាំញ៉ាំមួយមកបងសំឡាញ់ញ៉ាំលើពីញ៉ាំហើយគុនឌី Honey Hello គុនឌីសុខសប្បាយ Honey មិញបាក់ជិះម៉ូតូ Live មែនយេ Live ហ្មងពូថាអូស្ទះខ្លាបាយម៉ូតូសិននេះអើយ Hello មីបងមីបងរាវុធសួស្តីអបរិនអរគ្នា Hello ជីងគីន Hello រាជបាទអូខេឥឡូវកំពុងធ្វើដំណើរបាទទៅខាងកុងតឺន័ររបស់យើង Thank you លៀងជួបគ្នាឲ្យស្អាតលៀងបាទយើងទៅជ្រៀងកុងតឺន័ររបស់គេទេមិនកុងតឺន័ររបស់យើងទេអញ្ចឹងហ៎ខ្ញុំជ្រៀងកុងតឺន័ររបស់គេមិនផងខ្ញុំទេណាហើយ idol ហើយបាទសុខសប្បាយរាជបញ្ញាកែវហ្នឹងហើយបងប្អូនគ្នាយើងអាចទៅលេងនៅកុងតឺន័របងប្អូននៅបបវាជន់ភូមិបបតតែម្ដងហើយថ្ងៃនេះគឺកម្មវិធីហ្គេមសប្បាយសប្បាយបាទណាដេត Hello idol ស្អាតណាស់បង Thank you បាទ
Hello បងដប់ Hello សួស្តី Audio Friend Yeah How honey តែឃើញវាយអត់អីទេអត់អីផងគាត់ដឹងថាពួកយើងលេងសើចដល់អ្នកគ្នាអញ្ចឹងណាបាទប៉ាសុខសប្បាយណាប៉ាអរគុណច្រើនលៀងហើយចាំលៀងកូនឯងចាំស្អែកមកជួបគ្នាយើងដើរលេងជុំគ្នាណាហើយបងដូណា Idol Hello បាទ Hello Roman ឃើញមកមានញឹកណាស់ឥឡូវហ្នឹងហើយមកមានញឹករឿងគេវាយខ្ទើយណាខ្មៅមើលបើរងាត់ឆឹងម៉េចទៅដាក់ភ្លើងផ្ទះបន្តិចទៅជួយភ្លើងផ្ទះហ่ะអើយមកញ៉ៃឯងព្រមបើកភ្លើងហ่ะហាហាឃើញមកមានញឹកណាស់ឥឡូវហាប្រយ័ត្នចឹងអរគុណច្រើនមកហើយរដ្ឋីម៉ាឡេស៊ីម្រាបឯងនាំប្រពន្ធម៉ាឡេស៊ីម្រាបផងរដ្ឋី Queen Marvin Hello Idol Hello បាទជិងគីនទៅណា Idol នេះជិងគីនញោមមកជ្រៀងនៅកុងតឺន័រនៅបបវៀនៅជាប់នឹងភូមិអបធរបាទបងវាលឹងតង់ឡាតង់លេតង់ឆ្កែហងនៅបបរៀងបាទគឺថាយប់នេះនឹងសបាយកប់ហងបាទជាមួយកម្មវិធីរបស់យើងនៅប្រដៅពីសបាយរីនេះជាពិសេសសម្រាប់ពុកម៉ែបងប្អូនខេត្តសៀមរាបហើយមកលេងកំសាន្តបានហេឡូបាទអាខោរបស់កញ្ញាសុចិកាបាទអ្នកនាងច្រឡំអេមិនថានេះហោកោវាបដៃហ៎យ៉ាអូអញពាក់កៅអៅនេះបើពាក់បូឈីឡានរយចេញមកក្លីបងប់នេះតែជិះពាក់លុយគេរង្វាន់កោអញ្ចឹងហ៎បាទមិនមែនមេនេះមើលជា